បងប្អូនយើងជនជាតិខ្មែរបានជំលះខ្លួនចេញពីតំបន់មានចំនួនហើយគាត់យំសោកគាត់ថាមិនដឹងពេលណាចប់បើគាត់នៅតំបន់ព្រំដែនមួយថ្ងៃមួយថ្ងៃមួយអាទិត្យមួយអាទិត្យមិនទាន់បានរកស៊ីមិនទាន់បានរៀបផ្ទះផងរៀបអីវ៉ាន់ចេញពួកអាចោសៀមនឹងវាមកហើយរៀបអីវ៉ាន់ចេញទៀតសុកសុកវាប្រកាសចង់ធ្វើសង្គ្រាមទៀតពួកអាថោកទៀតហើយវានិយាយថាវាជាប្រទេសគំរូនៅអាស៊ានណាបងប្អូនគំរូម៉ែវាស្អីនេះបងប្អូនមើលសកម្មភាពវារាល់ថ្ងៃវានិយាយថាប្រទេសវាជាប្រទេសដែលមានសិលធម៌ខ្ពស់ជាងគេនៅអាស៊ានសិលធម៌មើលសំបីតាម influencer ផងវាដឹកសំបីតាឡាដឹកលិមុយកមកបាញ់ប្រជាជនយើងអាហ្នឹងឯងប្រទេសគំរូដែលមានសិលធម៌ខ្ពស់ជាងគេព័ត៌មានបំភ្លៃមិនត្រឹមតែប្រជាជនខ្លួនឯងទេបំភ្លៃរហូតទៅដល់អន្តរជាតិទៅទៀតហើយពេលខ្ញុំឆ្ងល់អាអ្នកដែលចូលទៅម៉ាត PET អីផ្សេងៗនេះហើយគាត់មានបានឃើញព័ត៌មានទាំងអស់ខ្ញុំចេះនិយាយឆ្ងល់គាត់ចេះបានមើលឃើញព័ត៌មានទាំងអស់ទេណាអានេះជាកំណត់របស់ខ្ញុំណាខ្ញុំចេះបានឃើញព័ត៌មានទាំងអស់គាត់មានភាពឈឺចាប់អត់គឺតតែប៉ះពុកម៉ែគាត់បងប្អូនគាត់ដូចតែគាត់មានភាពឈឺចាប់បងប្អូនអរគ្នាយប់មិញបានឃើញបងប្អូនយើងជំលះខ្លួនទាំងយប់ពីតំបន់កំពុងមានចំនួនហ្នឹងបងប្អូនអរគ្នាឈឺចាប់ដែរខ្ញុំសួរមួយឈឺចាប់អត់យប់មិញខ្ញុំជិះពីបាត់ដំបងមកភ្នំពេញដោយសារតែខ្ញុំលក់ឡានហើយក្រោយចប់សង្គ្រាមគឺខ្ញុំលក់ឡានចេញដោយសារមែនតើទៅមិនមែនខ្ញុំចង់ដូរសេរីទេគឺដោយសារតែខ្ញុំដាច់លុយហើយមានបញ្ហាតិចតួចខ្ញុំក៏សម្រេចចិត្តលក់ឡានរបស់ខ្ញុំខ្ញុំបានជិះឡានក្រុមហ៊ុនមួយគឺក្រុមហ៊ុន Larita ខ្ញុំនិយាយចំឈ្មោះក្រុមហ៊ុនឡានតែម្ដងទៅបាទពីព្រោះអីខ្ញុំជា customer របស់គាត់មួយដែរខ្ញុំជិះពីបាត់ដំបងមកភ្នំពេញហ្នឹងគាត់ចូលឈប់សម្រាក3ដងឈប់ចូលបន្ទប់ទឹក2ដងឈប់ញ៉ាំបាយម្ដងតែអ្វីដែលខ្ញុំសរសើរហ្នឹងគឺគាត់អត់ចូលក្រាស់សាំង PTT ខ្ញុំមិនដឹងថានេះជា policy ផាន់គេមិនទេប៉ុន្តែខ្ញុំនិយាយមែនតើខ្ញុំសប្បាយចិត្តមែនតើក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមួយរូបមិនមែនខ្ញុំជាតិនិយមអាចគោអីជ្រុលអីទេគ្រាន់ថាក្នុងនាមខ្ញុំជាខ្មែរខ្ញុំអាចធ្វើអីខ្លះដើម្បីជាតិខ្ញុំខ្ញុំធ្វើវាមិនខាតបង់អីទេបងប្អូនអរគ្នាយប់មិញមកដល់ភ្នំពេញភ្លាមបើកវីដេអូមកឃើញបងប្អូនយើងជនជាតិខ្មែរបានជំលះខ្លួនចេញពីតំបន់មានចំនួនហើយគាត់យំសោកគាត់ថាមិនដឹងពេលណាចប់បើគាត់នៅតំបន់ព្រំដែនមួយថ្ងៃមួយថ្ងៃមួយអាទិត្យមួយអាទិត្យមិនទាន់បានរកស៊ីមិនទាន់បានរៀបផ្ទះផងរៀបអីវ៉ាន់ចេញពួកអាចោសៀមនឹងវាមកហើយរៀបអីវ៉ាន់ចេញទៀតសុកសុកវាប្រកាសចង់ធ្វើសង្គ្រាមទៀតពួកអាថោកទៀតហើយវានិយាយថាវាជាប្រទេសគំរូនៅអាស៊ានណាបងប្អូនគំរូម៉ែវាស្អីនេះបងប្អូនមើលសកម្មភាពវារាល់ថ្ងៃវានិយាយថាប្រទេសវាជាប្រទេសដែលមានសិលធម៌ខ្ពស់ជាងគេនៅអាស៊ានសិលធម៌មើលសំបីតាម influencer ផងវាដឹកសំបីតាឡាដឹកលិមុយកមកបាញ់ប្រជាជនយើងអាហ្នឹងឯងប្រទេសគំរូដែលមានសិលធម៌ខ្ពស់ជាងគេព័ត៌មានបំភ្លៃមិនត្រឹមតែប្រជាជនខ្លួនឯងទេបំភ្លៃរហូតទៅដល់អន្តរជាតិទៅទៀតបើនិយាយអំពីព្រំដែនយើងធ្វើអីវាធ្វើនឹងវិញដូចឈួតចឹងលើសពីមនុស្សឡប់សតិទៀតមិនដឹងថាជួនជាតិនឹងវាយូរយូរទៅវាមិនដឹងទៅជាស្អីខ្ញុំអត់យល់ដល់ពេលអញ្ចឹងទៅវាដូចថាមនុស្សឈួតទៅវាឈួតតែមនុស្សបែកថ្នាំទៅបែកថ្នាំតែនេះវាមិនដឹងតែឈួតដូចជាតែយើងមិនដឹងថានិយាយភាសាអីបើត្រូវទាំងសង្គ្រាមទាំងនយោបាយការទូតវាវល់ទាំងអស់ហ្មងមកទល់រាល់ថ្ងៃនេះនាយករដ្ឋមន្ត្រីដូ3នាយករដ្ឋមន្ត្រីក្រោយនឹងថាឡើងមកដើម្បីដោះស្រាយជំនួសរវាងកម្ពុជាជាមួយនឹងថៃចុងក្រោយវាឡើងបានប្រហែលថ្ងៃវានិយាយថាវាដោះស្រាយហើយប៉ុន្តែវាអនុលោមទៅតាមយោធារបស់វាពីព្រោះប្រហែលខេត្តហ្នឹងស្ដេចសៀមហ្នឹងបានដាក់ឲ្យប្រើដាវអាញាសឹកអញ្ចឹងហើយយោធាចង់បែបណាវាទៅបែបហ្នឹងបើផ្លើដល់ដែរមានអាណាមួយកើតខាទេបងប្អូនអរគ្នាអ្វីដែលវាឈួតតែវាឈួតទៅចាស់យើងមិនមែនទៅបន្ទោសវាទេបើវាឡប់អញ្ចឹងហើយប៉ុន្តែអ្វីដែលយើងអាណិតកសូតបំផុតនោះបងប្អូនអរគ្នាគឺបងប្អូនយើងរស់នៅក្នុងតំបន់ព្រំដែននេះពួកគាត់មិនដឹងរកស៊ីអីឲ្យស្រុកស្រួលបងប្អូនអរគ្នាបើវាឈួតមួយថ្ងៃឈួតមួយថ្ងៃជាមួយថ្ងៃឈួតមួយថ្ងៃជាអញ្ចឹងវាដូចមនុស្សបែកថ្នាំអញ្ចឹងថ្ងៃណាជាវានិយាយល្អទៅយើងខំរស់ស្រួលទៅថ្ងៃណាវាបែកថ្នាំយើងរត់ចេញពីផ្ទះពេញផ្ទះទៅអាហ្នឹងវាអញ្ចឹងខ្ញុំឃើញហើយចេះតែអាណិតអាសូរហើយពេលខ្ញុំឆ្ងល់អាអ្នកដែលចូលទៅម៉ាត PET អីផ្សេងៗនេះហើយគាត់មានបានឃើញព័ត៌មានទាំងអស់ខ្ញុំចេះនិយាយឆ្ងល់គាត់ចេះបានមើលឃើញព័ត៌មានទាំងអស់ទេណាអានេះជាកំណត់របស់ខ្ញុំណាខ្ញុំចេះបានឃើញព័ត៌មានទាំងអស់គាត់មានភាពឈឺចាប់អត់គឺតតែប៉ះពុកម៉ែគាត់បងប្អូនគាត់ដូចតែគាត់មានភាពឈឺចាប់បងប្អូនអរគ្នាអាច add friend ក៏បានឬក៏ follow ក៏បានដែរបើយើងខ្លាចថោក follow បងប្អូនយើងនៅតំបន់ជីកដែនឬតំបន់ដែលកំពុងមានចំនួនប៉ោយប៉ែតហើយនឹងប្រទីមានជ័យបងប្អូនអរគ្នាទៅមើលទៅ follow គាត់មើលតើពួក status ដែលគាត់សរសេរនេះគាត់មានភាពត្អូញត្អែនិងភាពកំសត់មែនទែនដោយសារទី1គាត់ត្អូញត្អែរឿងអាការរស់ស៊ីហ្នឹងហ្មងពិបាករស់ស៊ីមែនទែនដោយសារពួកវាបែកថ្នាំអញ្ចឹងទី2យូរយូរទៅបងប្អូនអរគ្នាគាត់មិនមែនជាកងទ័ពទេប៉ុន្តែគាត់ទៅតស៊ូជាមួយនឹងទាហានសៀមគាត់អត់ខ្លាចក្របខ្លាចអីហ្នឹងអានេះយើងមើលឃើញថាចេះអាណិតខ្ញុំមានអារម្មណ៍អាណិតបើខ្ញុំអត់ដឹងនិយាយថាមិនឲ្យវាត្រូវនឹងបេះដូងដែលខ្ញុំមានអារម្មណ៍ថាឈឺចាប់អញ្ចឹងខ្ញុំចង់សួរបងប្អូនអរគ្នាអ្នកដែលនិយមគ្រប់គ្រងសៀមហ្នឹងមានបានឃើញវីដេអូអត់រាល់ថ្ងៃនេះបានឃើញវីដេអូអត់តែប៉ុណ្្នឹងទេព្រោះជិះមកហ្នឹងនៅតែមានឃើញការគ្រប់គ្រងជិះមកហ្នឹងនៅតែឃើញអ្នកដែលចូលទៅចាក់សាំង ទិញផលិតផលនេះផលិតផលនោះកាហ្វេអីចឹងណាខ្ញុំចេះសួរចាឆ្ងល់គាត់បានឃើញវីដេអូហ្នឹងអត់បងបងប្អូនអរនេះសួរជួយ share វីដេអូនេះផងសួរពួកគាត់ចំណុះខ្ញុំផងបានឃើញវីដេអូបងប្អូនខ្មែរយើងវេទនាវាបាញ់គ្រាប់បែកផ្សែងទាហានយើងត្រូវរបួសប្រសងយើងតែការពារទឹកដីបានឃើញវីដេអូហ្នឹងអត់ប៉ុណ្ណឹងបាទអរគុណច្រើន។